លោកខុយរីដាប្រធានគណៈកម្មាធិការសាខាលោកបានហៀងនាយកប្រតិបត្តិរួមជាមួយលោកលោកស្រីសមាជិកសមាជិកាគណៈកម្មាធិការមន្ត្រីប្រតិបត្តិសាខាអនុសាខាយុវជនកាកបាទរដ្ឋបាលស្រុកនិងឃុំនាព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2019បាននាំយកអំណោយមនុស្សធម៌របស់សាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ទៅចែកជូនប្រជាពលរដ្ឋជួបកង្វះខាតស្បៀងជនចាស់ជរាគ្មានទីពឹងស្ត្រីក្រីក្រចំនួន45គ្រួសារកំពុងរស់នៅទាំង6ភូមិក្នុងឃុំអន្សាចំបក់ស្រុករកោដោយក្នុងមួយគ្រួសារអង្គ25គីឡូក្រាមមានមួយកេសថវិកា 20,000 រៀលសម្រាប់ជួយសម្រួលជីវភាពបានរយៈពេល1គ្រាដែលបានប្រារព្ធធ្វើនៅអនុវិទ្យាល័យកោះរំដួលលោកខុយរីដាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានពំនងការផ្ដាំផ្ញើនិងសាកសួរសុខទុក្ខពីសំណាក់សម្ដេចកតេប្របណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងឯកឧត្តមមធនិនប្រធានកិត្តិយសសាខាកាកបាទក្រហមកម្ពុជាខេត្តដែលជានិច្ចការសម្ដេចនិងឯកឧត្តមតែងតែនឹករលឹកនិងគិតគូរអំពីសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋនៅគ្រប់ទីកន្លែងដូចជាប្រជាពលរដ្ឋជួបកង្វះខាតស្បៀងចាស់ជរាគ្មានទីពឹងស្ត្រីទីទាល់ក្រនិងគ្រួសាររងគ្រោះដោយគ្រោះធម្មជាតិផ្សេងៗបានទន់ពេលវេលានិងគ្រប់ទីកន្លែងក្នុងរយៈពេលកន្លងមកនេះកាកបាទក្រហមកម្ពុជាក៏ដូចជាសាខានិងអនុសាខាបានផ្ដល់អតិភិបក្នុងការផ្ដល់អំណោយមនុស្សធម៌ដល់ប្រជាពលរដ្ឋរងគ្រោះធ្ងន់ធ្ងរជាងគេជាមុនហើយក៏មិនភ្លេចពីការលំបាកខ្វះខាតរបស់បងប្អូនដែលរងការប៉ះពាល់ដោយកត្តាផ្សេងៗនោះដែរពលតែងតែបានចែកជូនជាបន្តបន្ទាប់ទៅតាមប្រភេទនៃការរងគ្រោះទាំងអស់ដោយមិនបានប្រកាន់ឬរើសអើងពីនិន្នាការនយោបាយបកពួកជាតិសាសន៍វណ្ណៈពណ៌សម្បុរអ្វីឡើយឲ្យតែប្រជាពលរដ្ឋរងគ្រោះសុទ្ធតែទទួលបាននូវការឧបត្ថម្ភពីកាកបាទក្រហមកម្ពុជានិងពីសាខាអនុសាខាស្មើគ្នាគ្រប់ក្រុមគ្រួសារនរោអំណោយគឺសុទ្ធតែជាការបរិច្ចាគរបស់សប្បុរសជនក្នុងនិងក្រៅខេត្តតាមវត្តអារាមដែលមានជំនឿទុកចិត្តចំពោះសកម្មភាពនិស្សិតធរជាថវិកាសម្ភារៈដើម្បីសាខាមានលទ្ធភាពបន្តជួយដល់ជនរងគ្រោះនៅគ្រប់មូលដ្ឋានបានទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពជាក់ស្ដែងដូចជាព្រះតេជគុណអ៊ុលអ៊ុនព្រះអនុប្រធានកិត្តិយសអនុសាខាស្រុករកោនិងជាប្រជាអធិការវត្តបុផាសុវណ្ណព្រះអង្គតែងតែចូលរួមការងារនិស្សិតធរជាសក្ខីភាពស្រាប់លោកបានលើកឡើងទៀតថារដូវនេះគឺជារដូវវស្សាតែងតែមានភ្លៀងខ្យល់រន្ទះងាយនឹងប្រឈមបញ្ហាគ្រោះមហន្តរាយហេតុនេះសូមឲ្យបងប្អូនប្រជាពលរដ្ឋបង្កើនការប្រុងប្រយ័ត្នអំពីគ្រោះធម្មជាតិទាំងនោះឲ្យបានគ្រប់ពេលវេលាកត្តាដ៏សំខាន់ជាងគេនោះគឺបញ្ហាសុខភាពហេតុនេះក៏បីបងប្អូនប្រជាពលរដ្ឋធ្វើយ៉ាងណាចេះរស់នៅស្អាតហូបស្អាតផឹកស្អាតមានអនាម័យល្អត្រឹមត្រូវមិនតែប៉ុណ្ណោះត្រូវចេះអប់រំកូនចៅគោរពច្បាប់ចរាចរណ៍និងលុបបំបាត់គ្រឿងញៀនទៅធ្វើឲ្យសង្គមគ្រួសារនិងសង្គមជាតិមានភាពកក់ក្ដៅនិងគ្មានការភ័យខ្លាច